តើបងប្អូនថ្ងៃនេះដែរយើងមកជួបជាមួយនឹងកញ្ញាកញ្ញានៅថ្មគោលទាំងអស់គ្នាចង់ដឹងថាពួកគាត់ស្គាល់ពីផលិតផលរបស់ក្រុមហ៊ុនខ្មែរបេជីតកម្រិតណាចឹងយើងជួបគាត់ទាំងអស់គ្នាសួរសំណួរមួយសំណួរពីរសំណួរលេងហ្នឹងណាហើយយើងនឹងមានកាដូជូនគាត់តោះជួបអស់គ្នាមានសួរអូនអូនសើអ្នកថ្មគោលទាំងអស់គ្នាមែន ចាបង Yes. ចិត្តដឹងអត់ទេចិត្តដឹងអត់ ចាចា OK ចឹងឥឡូវខ្ញុំសួរសំណួរអូនស្រីទី1ចង់សួរថាអូនមក concert នេះឈ្មោះរបស់ concert មួយដែរ អើយ concert នេះឈ្មោះអើយទឹកពិសាកម្ពុជា Cambodia Cola ហើយ Charity Concert OK ត្រូវមួយមកសហការអីសុំអាវជួបគាត់មួយគេងាយងាយបងប្អូនឆ្លើយតែមួយសំណួរបានកាដូមួយហ្មងនេះអូនបាទមួយទៀតអឺបងចង់សួរពីអូនថាហើយញ៉ាំទឹកសាកម្ពុជាអត់ ដែរបង អឺទឹកសាកម្ពុជាមានប្រហែលចំណុះ មាន3ចំណុច មាន3ចំណុះខាងខ្លះ អឺ350 ml 500 ml និង1500 ml OK ត្រូវមួយទៀតហើយសុំអាវសហការអីមកនេះងាយងាយមកអូនបាទតោះចូលដល់អូនស្រីទី3ចង់សួរថាតែញ៉ាំ Express អត់ តែ Express មានប៉ុន្មានរសជាតិ មានពីររសជាតិ ពីររសជាតិរសជាតិអីខ្លះ រសជាតិ strawberry ហើយនិងរសជាតិផ្អែម OK ឃើញហើយ Express ពីររសជាតិរសជាតិ strawberry និងរសជាតិត្រសក់បែនតែត្រូវទៀតងាយងាយបាទអូនអរគុណបាទតើអូនស្រីមួយទៀតអឺចង់សួរថាអូនឯងដែរញ៉ាំភេសជ្ជៈបើកម្លាំង8ម៉ោងអត់ ដែរបង Yes. ឈ្មោះពេញឈ្មោះអីគេ ឈ្មោះ Das OK Das ត្រូវមួយទៀតដែរបងប្អូនតោះតាការីសុំមួយទៀតណែគេងាយងាយ OK ដល់អូនស្រីមួយទៀតអឺអូនឯងដែរញ៉ាំភេសជ្ជៈបំពេញជាតិទឹកអត់អស់កម្ពុជា ធ្លាប់បងធ្លាប់ Yes. ឈ្មោះអង់គ្លេសភាសាអង់គ្លេសអាន អ ម៉េច ឺឈ្មោះ Cambodia Sport Drink OK Cambodia Sport Drink បងប្អូនត្រូវទៀតឃើញទេងាយងាយនេះអូនបាទអញ្ចឹងអរគុណអូនអរគ្នាបាទ bye bye.